ដូចគ្នាប៉ុន្តែបញ្យលសាសនាបន្តិចណាញោមយើងត្រូវយកគំនិតយកមកគិតកុំយកគិតថាយើងកាន់សាសនាអីតាមពិតបើនិយាយទៅពុទ្ធសាសនានេះជាសាសនាក៏ប៉ុន្តែបើគេសួរថា is Buddhism a religion តើពុទ្ធសាសនាជាសាសនាអត់ប្រសិនបើយកពាក្យសាសនានៅក្នុងវចនានុក្រមដែលគេធ្លាប់បញ្យលឬក៏ក្នុងបាយបលអីដែលគេធ្លាប់បញ្យល Buddhism is not a religion religion is binding to god but ពុទ្ធសាសនាមិនមែនប្រសិនបើវាដូចគ្នាទាំងអស់ពុទ្ធមិនបាច់ងើបឡើងមកទេពុទ្ធងើបឡើងខុសគេគឺងើបឡើងពីការត្រាស់ដឹងមិនមែនងើបឡើងទៅយកអាទិទេពណាមកគោរពទេយល់ទេហើយយើងនឹងស្គាល់ពុទ្ធជាអ្វីទល់តែយល់ធម៌ព្រះអង្គប្រសិនបើគ្រាន់តែចុះបញ្ជីឈ្មោះហើយគោរពដូចគ្នាគឺស្តៀងគ្នាហើយដូចគ្នាហើយព្រះសម្មាសម្ពុទ្ធមានព្រះនាមព្រះអង្គមួយយ៉ាងថាបរមសាស្តាគឺជាសាស្តាជាគ្រូបង្រៀនយើងរៀនយើងស្ដាប់ហើយយកមកប្រតិបត្តិអញ្ចឹងបានសពអង្គលេមួយគេសេមិច What is Buddhism? Buddhism is the teaching of Buddha បើយើងអត់ស្គាល់ការបង្រៀនរបស់ព្រះអង្គទេអត់ស្គាល់ពុទ្ធជាអ្វីទេដូចនិយាយថាសាសនាណាក៏ល្អថ្មឯកភាពតែសាសនាណាក៏ដូចគ្នាអត់ឯកភាពទេដូចលើកថាពេទ្យណាក៏ដូចពេទ្យណាដែរព្យាបាលចង់ឲ្យល្អថ្មឯកភាពតែពេទ្យណាក៏មានគុណភាពដូចគ្នាថ្មមិនឯកភាពទេមែនទេហ្នឹងហើយបើយើងនិយាយថាសាសនាណាក៏ល្អដែរដឹកនាំមនុស្សឲ្យល្អថ្មឯកភាពសូមអង្គពយលកលែងពុទ្ធសាសនាខុសពីសាសនាដទៃសាសនាដទៃដែលហៅថាពាហិរៈសាសនាគឺត្រូវ binding to god អ្វីៗសម្រេចនៅលើព្រះជាម្ចាស់គោរពព្រះព្រះឲ្យសុខមិនគោរពព្រះព្រះដាក់ទណ្ឌកម្មគឺស្ទើរតែទាំងអស់មិនចំពោះតែយេស៊ូវមិនទៅចំពោះតែព្រះព្រំមិនចំពោះតែនរណាដែរនៅក្នុងព្រះព្រំមានព្រះ3សំខាន់ព្រះព្រំអ្នកបង្កើតវិស្ណុអ្នកថែរក្សាសិវៈអ្នកបំផ្លាញព្រះព្រំបង្កើតមកអញ្ចឹងយើងមើលខណៈយល់ថាព្រះអ្នកបង្កើតនឹងស្រួមស្រួលព្រះឆ្លោះគ្នាទៀតជាបព្រំគឺអ្នកបង្កើតដែរមើលមើលបព្រំនៅក្នុងសាសនាព្រំគេយល់ថាវណ្ណៈដ៏ខ្ពស់បំផុតវណ្ណៈព្រាហ្មណ៍ហ្នឹងគឺកើតពីប្រអប់របស់ព្រះអង្គហើយវណ្ណៈកណ្ដាលកើតពីទ្រូងវណ្ណៈទៀបថោកចន្ទាកើតពីរោមជើងអញ្ចឹងបាទថានោះហ្នឹងហ៎សាសនាក្លែងទៀតគេបង្កើតស្អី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 អញ្ចឹងទៅតែយើងមិនបដិសេធគេទេមិនបដិសេធទេជាងបានអាត្មាស្ដាប់ដោយគុណធម្មនន្ទៈលោកទៅប្រជុំសាសនាមានឥស្លាមម្នាក់សួរគេសួរថា why don't you believe in god គេសួរថាហេតុអីបានជាលោកមិនជឿថាមានព្រះមិនជឿព្រះហើយបានលោកថា who told you នរណាប្រាប់អ្នកថាយើងមិនជឿថាមានព្រះព្រះមានព្រះកណ្ដៅក្នុងសាសនាព្រហ្មញ្ញមាន33លានព្រះកណ្ដៅអង្គទេវៈមួយមួយដែលគេប្រាប់មកឲ្យប្រុសមនុស្សនៅឥណ្ឌាមាន1500សាសនាសត្វតែមានព្រះផ្សេងផ្សេងគ្នាខ្លះយកពស់ធ្វើព្រះខ្លះយកខ្លះ rain is god moon is god sun is god wind is god ហ្នឹងហើយដោយគេយល់ថាបើមិនមានដីយើងមិនដឹងរស់តាអញ្ចឹងដីជាព្រះរបស់យើងយល់អីយល់ទៅប៉ុន្តែយើងគួរសិក្សាបានព្រះសម្មាសម្ពុទ្ធនិយាយពីបុគ្គលអន់4យ៉ាង1ល្ងង់អន់ណាស់និយាយអីក៏មិនយល់ដែរ2ឆាប់ជឿគេនិយាយអីជឿនឹងអត់ពិចារណាទេ3គឺមើលងាយព្រោះការនៅរួម4មើលងាយគឺការស្និទ្ធស្នាលមានគេទៅសួរព្រះអង្គដែរក្នុងការឡាមសោតអញ្ចឹងស្មែមិនឆ្លើយថាយ៉ាងម៉េចទេណាគេសួរថាបបិទ្ធព្រះអង្គណាពួកសិស្សពួកស្ដេចទៅសួរព្រះអង្គថា
មានសាសនាជាច្រើនសាសនាជាច្រើនសុទ្ធតែអួតថាខ្លួនឯងបរិសុទ្ធអ្នកដតីមិនបរិសុទ្ធធ្វើតាមនេះទៅបានសុខណាមិនធ្វើតាមនឹងមិនបានទេចុះរីឯព្រះអង្គវិញសួរព្រះអង្គណានៅក្នុងសាសនាព្រះអង្គវិញតើមានវាទៈយ៉ាងណាបានព្រះអង្គរៀបរាប់មកប្រហែលជា10រឿងថាអ្នកទាំងឡាយកុំតន់ទទួលយកកុំជឿថានេះជាសាសនារបស់អ្នកនេះជាគ្រូរបស់អ្នកកុំជឿពាក្យបរម្បរាកុំជឿពាក្យលឺតគ្នាកុំជឿកម្ពីដីកាកុំជឿចាស់ទុំរបស់អ្នកកុំជឿគណិតដែលអ្នកក្រាន់តែត្រេះរិះស្មើស្មើច្បិចច្បិចយកគ្រប់រឿងទាំងអស់ប៉ុន្តែអ្នកត្រូវប្រើបញ្ញារបស់ខ្លួនឯងមិនមែនបដិសេធមកឲ្យស្ដាប់ទេតើការបង្រៀននោះការនិយាយនោះនាំមកនៅប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃប្រយោជន៍សុខដល់ខ្លួនឯងនិងអ្នកដទៃសមហេតុផលឬអត់អញ្ចឹងអ្នកកុំយកផ្លាកសាសនាមកធ្វើឲ្យទៅត្រូវប្រើខួរក្បាលទទួលយកយកមកពិចារណាប្រសិនបើពាក្យទាំងអស់នោះសាសនាទាំងអស់នោះដឹកនាំអ្នកឲ្យបានសេចក្តីសុខស្ងប់ផ្លូវចិត្តដឹកសេចក្តីសុខសេចក្តីចម្រើនទាំងខ្លួនឯងនិងអ្នកដទៃហើយវាសមហេតុផលសាសនានោះហើយគឺជាសាសនាល្អសាសនាណាក៏ដោយវាទៀតណាក៏ដោយទោះបីវាមានតំណរាប់រយពាន់ឆ្នាំក៏ដោយក៏ប៉ុន្តែវាមិននាំឲ្យកើតប្រយោជន៍មិននាំឲ្យមានសេចក្តីចម្រើនមិននាំឲ្យអ្នកភ្លឺស្វាងក្នុងជីវិតអ្នកត្រូវតែលះបង់ចឹងព្រះអង្គមិនដែលអួតថាអ្នកឯងត្រូវមកកាន់សាសនាយើងដោយអត់យល់ពីព្រះអង្គព្រះអង្គមិនចង់បានទេយល់ទេចឹងបានព្រះអង្គប្រើពាក្យមួយថាព្រះតថាគតមានព្រះនាមថាបរិសតមសារថិទ្រង់ទូនមានអ្នកដែលមានឧបនិស្ស័យគ្មានសម្រាប់សាសនាណាពុទ្ធត្រាស់ដឹងដំបងមានតែមួយអង្គគត់ដែលដឹងសច្ចធម៌អ្នកខ្លះយល់ច្រឡំថាយើងកាន់ពុទ្ធសាសនាយើងត្រូវការពីឲ្យខឹងស្អប់អ្នកកាន់សាសនាដូចខុសព្រះពុទ្ធត្រាស់ដឹងមកនឹងគឺដើម្បីនាំអ្នកទាំងអស់ដែលកំពុងជឿខុសនឹងតាពីព្រោះពេលព្រះអង្គត្រាស់ដឹងមកម៉ែឪព្រះអង្គក៏កាន់ព្រហ្មញ្ញទាំងអស់ឪពុកម្ដាយស្រីបុត្រកាន់ព្រហ្មញ្ញសាសនាទាំងអស់ថាគ្មាននរណាម្នាក់កាន់ពុទ្ធសាសនាទេអត់ទេញញុំសិក្សាពុទ្ធប្រវត្តិបានដឹងអញ្ចឹងបានពេលត្រាស់ដឹងដំបងព្រះមើលទៅសត្វលោកនឹងកំពុងតែងោកងុយនៅក្នុងជំនឿនៅក្នុងការជឿប្រទេសបដាអត់ឃើញសច្ចៈធម៌នេះព្រះអង្គរារែកបតីគួរទៅប្រាប់អត់ព្រោះប្រាប់ជួនកាលគេខឹងអ្វីដែលគេកំពុងជឿយើងថាគេខុសមិនមិនចឹងឃើញទេអហើយគេកំពុងតែស្រឡាញ់គ្នាហត់ធោហេតុរបស់វាអាទិដីទុកកើតពីស្រឡាញ់នឹងឯងទៅប្រាប់ថាអញ្ចឹងគេខឹងរារែកបតីនឹងហើយបានព្រមមករតនានោះអញ្ចឹងសួរថាតើអ្នកណាយល់សច្ចៈធម៌ខ្លះពេលតែព្រះអង្គត្រាស់ដឹងភ្លាមណាតើនរណាយល់ខ្លះហើយសួរថាមនុស្សទាំងអស់នឹងមានសាសនាអត់ថាសុទ្ធតែមានគ្មាននរណាតំណេអត់មានសាសនាមួយទេសុទ្ធតែមានអគ្គសាវកស្ដាំរបស់ព្រះអង្គកាន់ព្រហ្មញ្ញសាសនាបួសជាមួយអាចារ្យសញ្ជ័យទេអគ្គសាវកឆ្វេងក៏អញ្ចឹងដែរអញ្ចឹងញោមចង់ឲ្យថាតើភាពខុសគ្នាយ៉ាងណាថ្មីគាត់និយាយថាសាសនាក្រៅពីពុទ្ធសាសនាគឺឲ្យអត្ថភាពទៅរបស់ក្រៅខ្លួនគឺបួងសួងទៅរបស់ក្រៅខ្លួនតែព្រះសម្មាសម្ពុទ្ធឲ្យអត្ថភាពមកលើខ្លួនឯងឲ្យមនុស្សប្រើបញ្ញាញាណរបស់ខ្លួនឯងយល់ទេអានឹងផ្ដើមដំបូងទេណាផ្ដើមដំបូងទេណាហើយអ្នកដែលគោរពជឿព្រះអង្គមានពាក្យមួយនៅក្នុងធម៌នោះថាសន្តតិកោជាធម៌គឺព្រះអរិយបុគ្គលដឹងពិតឃើញពិតដោយបច្ចវេគណៈញាណទល់តែមានបញ្ញាឃើញច្បាស់នៅសច្ចធម៌ដោយខ្លួនឯងណ៎ណាមកប្រាប់អីក៏លែងបាទវាច្បាស់នៅពេលដែលយើងមិនតន់ឃើញសច្ចធម៌ដោយខ្លួនឯងទេពិបាកនិយាយប្រាប់ពីព្រោះសច្ចធម៌នេះគឺត្រូវពឹងបញ្ញាខ្លួនឯងអត្តហេអត្តនោនេថោនឹងតណៃនឹងគឺត្រូវពឹងបញ្ញាញាណខ្លួនឯងដើម្បីឃើញសច្ចធម៌ហើយកាលណាបើមិនឃើញទេសទ្ធានឹងវាមិនតាំងមាំទេដូចអ្នកណាដែលក្រំតេជោមកបាក់ជាមួយព្រះអង្គអត់រៀនអត់យល់អំពីអ្វីដែលព្រះអង្គសំដែងទេព្រះអង្គដេញចេញថាអត់ប្រយោជន៍ទេ
ទំយកលិចឹងបួសដល់តែបួសទៅមួយថ្ងៃមួយថ្ងៃអង្គុយមើលតែមុខព្រះអង្គព្រោះព្រះអង្គស្អាតហ្នឹងបើអត់បួសដូចវាមិនបានឃើញចឹងដល់តែបួសទៅពេលព្រះអង្គថាអពេហិអពេហិតោះថយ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 គ្មានប្រយោជន៍ព្រះអង្គថាទោះបីជាអ្នកមកអោបតថាគតមកកាន់ជីវតថាគតមកថើបតថាគតបើអ្នកមិនយល់មិនឃើញនៅអ្វីដែលយើងប្រាប់អ្នកឈ្មោះថាមិនស្គាល់តថាគតទេហ្នឹងចឹងអញ្ចឹងអ្នកដែលឃើញការពិតហើយនរណាប្រាប់អីក៏លែងជឿឧទាហរណ៍អញ្ចេះអាត្មាកាលពីក្មេងដើរទៅវត្តឬមេក្រូអាត្មាសួរលោកឪពុកអាត្មាសួរថាអើហើយមនុស្សនៅក្នុងមេក្រូហ្នឹងប៉ិនប៉ិនម៉ានអើអីក៏ច្រែកឮមិនច្រៀងឮមិនផ្លាយល់ថាមានមនុស្សនៅក្នុងហ្នឹងអាហ្នឹងដែលយើងមិនដឹងហ្នឹងមិនជឿអញ្ចឹងហើយដល់គាត់ប្រាប់បដោយទៅមិនបានគិតទេគាត់ថាមនុស្សនៅក្នុងហ្នឹងសំមនុស្សខ្ទើយពុំក៏ដល់វាប៉ិនប៉ិនសាយច្បាប់អាត្មាជឿជឿថាអូមានមនុស្សមែនហ្នឹងហើយដូចសាសនាដ៏ច្រើនដែលថាមានព្រះមកហ្នឹងសួរថាយើងដែរឃើញអត់យើងដែរឃើញអត់ហ្នឹងហ្នឹងហើយហើយគេប្រាប់ទៅក៏ជឿទៅដូចថាជឿថាក្នុងមេក្រូមានមនុស្សចឹងដល់តែអាធំបន្តិចរហូតមានមញ៉េដោះលឹងខ្ទេចខ្ទីរួមមនុស្សដល់ផ្លាស់កសែតទៀតផ្លាស់នេះលឺផ្សេងផ្លាស់នេះលឺផ្សេងថាអូចាញ់បោកអើតាមពិតក្នុងនេះវាអត់មានមនុស្សទេគ្រាន់តែជាសំឡេងតែតើយ៉ាងណាមិញហេតុអីបានជាការត្រាស់ដឹងនៅក្នុងធម៌របស់ព្រះអង្គនឹងអាចឈប់មានជំនឿផ្ដេសផ្ដាសក្រៅពីកម្មផលបានមកពីបញ្ញានឹងបែកបាញ់ទម្លុះនៅសច្ចធម៌ដែលមានក្នុងចិត្តនេះគឺឃើញភាពមិនទៀងនៅក្នុងចិត្តនេះគ្រប់របស់ទាំងអស់វាអត់មានជាដុំកំភួនអីទេអញ្ចឹងបានសច្ចមាន2មួយហៅថាសម្មតិសច្ចមួយទៀតហៅថាបរមត្ថសច្ចអង់គ្លេសហៅថា ultimate realityបរមត្ថសច្ចៈនឹងគឺសច្ចៈពិតដល់ធាត1111ឧទាហរណ៍យើងមិនឆ្ងល់នៅពេលដែលយើងយកទៀតទៅកែវអញ្ចឹងកែវនេះគេធ្វើពីអីដឹងផ្លាស្ទិកនេះមិនកញ្ចក់ទេ glass កញ្ចក់ហ្នឹងប៉ុន្តែនេះធ្វើពីផ្លាស្ទិកមែនទេផ្លាស្ទិកអានេះក៏ផ្លាស្ទិកដែរប៉ុន្តែនៅពេលដែលគេធ្វើរបស់ផ្សេងផ្សេងគ្នាមានឈ្មោះផ្សេងគ្នាដាក់ឈ្មោះនេះហៅថា bottleអានេះហៅថាអី teapot ប៉ុន teapot មិនអញ្ចឹងអញ្ចឹងណាណា plastic cup អីហ្នឹងទៅធ្វើរូបច្រើនយ៉ាងច្រើនយ៉ាងគឺគេឲ្យឈ្មោះប៉ុនវត្ថុធាតុរបស់វាមានតែមួយឬយកដីឥដ្ឋយកមកធ្វើរបស់អ្វីមួយចឹងធ្វើជាគោធ្វើជាឆ្នាំងធ្វើជានេះធ្វើជានោះក៏ប៉ុន្តែសច្ចភាពនៅពេលដែលវាបែករលាយទៅគឺមានតែដីដដែលវាគ្មានស្អីទាំងអស់ហើយរបស់ទាំងអស់សុទ្ធតែមិនជាប់គ្នាព្រះអង្គសម្ដែងពីបរមត្ថធម៌អញ្ចឹងបានអ្នកវិទ្យាសាស្ត្រឥឡូវនេះអ្នកដែលចេញពីសាសនាដើមនៅអង់គ្លេស 50% ឈប់កាន់សាសនាដើមដែលគេធ្លាប់ជឿអ្វីនៅក្រៅខ្លួន 50% នៃប្រជាជនអង់គ្លេសឈប់កាន់សាសនាហើយ 50% ដែលឈប់ជឿនឹងមួយចំណែកគេនៅ free ខ្លួនគេនឹងអត់ជឿសាសនាណាទាំងអស់ប៉ុន្តែបើបែររោគបដិបត្តិវិញគឺមកកាន់ពុទ្ធសាសនាហើយអ្នកមកនោះសិតតែអ្នកចេះវិទ្យាសាស្ត្រភាកច្រើនដោយសារអីដោយសារគេសិក្សានៅមេរៀនរបស់ព្រះសម្មាសម្ពុទ្ធស្្វេចបិតតែគេចាប់ចិត្តអត់បានក៏ប៉ុន្តែគេផ្ទៀងផ្ទាត់ជាមួយរូបដែលព្រះអង្គសម្ដែងរូបដែលសម្ដែងយើងស្គាល់រូបបានប្រមាណរូបតាមពិតនៅក្នុងខ្លួនយើងម្នាក់ៗមាន27សរុបមាន28ប្រភេទរូបធំហៅថាអោឡារិកៈរូបមាន12រូបតូចមាន16រូបមានសភាវៈនិងអត់សភាវៈចំពោះសភាវៈរូបទាំងអស់សុទ្ធតែមានហៅថាបរិឆេទរូបដែលខណ្ឌកាត់នៅកលាបៈមួយៗដល់តែវិទ្យាសាស្ត្រ
មានអតិសុខមទោសឆ្លោះមើលសាច់មនុស្សដោយព្រះអង្គសម្ដែងអញ្ចឹងតើបគេឆ្ងល់ថាកាលនោះព្រះអង្គអត់ទាំងមានវ៉ែនតាមួយប៉ុណ្ណឹងតើបានអីទៅឆ្លោះឃើញថានៅក្នុងរាងកាយមនុស្សនឹងវាមានត្រឹមតែទីកលាបៈមួយមួយវិទ្យាសាស្ត្រឃើញត្រឹមកលាបៈតែមិនទាន់អាចបំបែកកលាបៈនឹងបានទៀតព្រះសម្មាសម្ពុទ្ធឃើញទៅដល់ក្នុងកលាបៈនឹងមានរូប8ទៀតគឺអវិនិភោគរូប8មហាភូតរូប4ឧបាទេយរូប4ដូច្នេះហើយទៅក្រុមវិទ្យាសាស្ត្រក្រុមទស្សនវិទូនៅអង់គ្លេសមានប្រតិភូគេទៅស្រាវជ្រាវនៅឥណ្ឌាប៉ុន្តែមុនគេទៅគេមកបដិបត្តិពីព្រោះកាន់តែប្រគួតប្រជែងមានបញ្ហាគូក្បាលដល់តែគេបដិបត្តិតាមធម៌ព្រះអង្គទៅចិត្តនឹងក៏ស្ងប់គូក្បាលដែលពេទ្យថាមើលមិនជាក៏អាចជាវារីលីសអស់ទៅផ្លូវចិត្តនឹងទៅឲ្យពេទ្យព្យាបាលទៀតក៏បាត់ជំងឺនឹងដូចគោអង្ការក៏អញ្ចឹងដែរពេទ្យអត់ព្យាបាលទេដែលគ្រូវិបស្សនាលើភពលោកដែលគាត់ទើបតែស្លាប់នេះពេទ្យស្រុកណាក៏មើលមិនជាដែរបញ្ហាគូក្បាលរបស់គាត់ប៉ុន្តែនៅពេទ្យដែលគាត់អប់រំផ្លូវចិត្តរបស់គាត់តាមវាគីរបស់ព្រះសម្មាសម្ពុទ្ធគាត់ជាមានអាយុវែងរហូតដល់ចាស់ឲ្យពេទ្យពិនិត្យមើលអត់មាននៅសល់រោគអីទេអញ្ចឹងបានមានអ្នកវិទ្យាសាស្ត្រគេនាំប្រតិភូទៅស្រាវជ្រាវនៅវត្ថុបុរាណសម័យរាប់ពាន់ឆ្នាំមុនទៅដល់ឃើញសសរស្ដំតាំងពីជាង2000ឆ្នាំមុនស្រុកណាមានអសរចលាក់ទៅមកផ្សាយវិញគឺព្រះសម្មាសម្ពុទ្ធពិតជាមានពិតប្រាកដមែនការត្រាស់ដឹងពិតជាមានពិតប្រាកដមែនអាស្រ័យជាមួយនឹងការពិសោធន៍ការបដិបត្តិដូច្នេះការចូលមកកាន់ពុទ្ធសាសនាមិនមែនចូលមកកាន់បញ្ជីចុះបញ្ជីចូលមកគោរពក្រមទេថ្វាយបង្គំមិនមែនទេញាតិញោមមិនមែនទេជាងបានជនជាតិកាណាដាមួយមកសួរអាត្មាថាព្រះសម្មាសម្ពុទ្ធឲ្យយើងយកខ្លួនឯងជាទីពឹងហេតុអីបានជាពុទ្ធបរិស័ទនៅទៅថ្វាយបង្គំព្រះអង្គនៅទៅដុតធូបនៅទៅសុំជីបអូជីបអូចុះថាមកពីមិនយល់ទិដ្ឋភាពដែលធ្វើយើងមើលដូចជាសុំប៉ុន្តែអត្តន័យនៃការថ្វាយបង្គំព្រះសម្មាសម្ពុទ្ធគ្រាន់តែជាការថ្លែងអំណរគុណដ៏ជ្រាលជ្រៅថាយើងត្រូវពពួកខ្មៅបិទបាំងចិត្តកិលេសសពគ្រប់ទាំងអស់អវិជ្ជាទាំងអស់ដូចជាពពួកខ្មៅកាលណាព្រះអង្គបង្ហាញពលឺមកយើងសិក្សាយល់ពីការគិតនៃជីវិតការថ្វាយបង្គំនោះគ្រាន់តែជាការអរគុណព្រះអង្គប៉ុណ្ណោះទេអត់មានសុំអីមកទៀតទេអ្នកដែលនៅតែសុំពីព្រះអង្គមានន័យថាមិនតាន់បានទទួលនៅមេរៀនដ៏ល្អពីព្រះអង្គយល់ទេដូចយើងដឹងគុណម៉ែអូពេចាស់អញ្ចឹងយើងទៅថ្វាយបង្គំគាត់មិនមែនទៅសុំអីទៀតទេនឹករលឹកឃើញគុណមានន័យថាធ្វើម៉េចឲ្យតែម្ដាយរស់នៅបានសុខទៅកូនបូជាមិនអញ្ចឹងហ្នឹងហ្នឹងតែកូនដឹងពិតចិត្តទៅថ្វាយបង្គំម៉ែសុំ500ហ្នឹងដឹងគុណពិតអត់នេះមិនតាន់ដឹងគុណម៉ែអូពិតទេដូចគ្នាទៅថ្វាយបង្គំព្រះអង្គអញ្ចឹងបើថ្វាយបង្គំឲ្យសុំអីមកទៀតមានន័យថាយើងអត់តាន់បានទទួលអ្វីយើងមកប្រតិបត្តិការសេចក្តីសុខផ្លូវចិត្តទេយល់ទេចឹងបានបងថាយោធម្មយ៉ាងបាសតិសោមយ៉ាងបាសតិអ្នកណាឃើញធួទៅឃើញតថាគតបើអ្នកមិនតន់យល់ពីអ្វីដែលព្រះអង្គសំដែងទេមិនស្គាល់ពុទ្ធថាម៉េចទៅយើងប្រៀបធៀបថាសាសនាណាក៏ល្អនេះមិនយល់ស្របទេសាសនាណាក៏មានបំណងល្អនេះត្រឹមត្រូវយល់ទេសាសនាណាក៏មានបំណងល្អចង់ដឹកនាំសត្វលោកឲ្យបានសុខក៏ប៉ុន្តែសាសនាណាក៏ល្អសូមបដិសេធត្រង់ដែលថាដូចពេទ្យចឹងពេទ្យណាក៏មានបំណងល្អព្យាបាលចង់ឲ្យមនុស្សជាតែពេទ្យណាក៏មានគុណភាពល្អមិនប្រកាសទេមិនប្រកាសទេមែនទេយើងមានសិទ្ធិជ្រើសរើសនិយាយយ៉ាងនេះក៏មិនមែនទៅបង្ខំដែរមានសិទ្ធិជ្រើសរើសយល់ទេយើងទៅពេទ្យណាទៅឯកជនទៅពេទ្យរឿងរបស់យើងពុទ្ធមិនដែលដាក់ទំនាយអ្នកណាចេញពីអ្នកកាន់ពុទ្ធសាសនាឲ្យរងទុកយ៉ាងនេះយ៉ាងនោះឡើយសូម្បីនិយាយប្រុសនៅនឹងមិនបានព្រះអង្គថាក្រាន់តែមិនទាន់មានឧបនិស្ស័យនេះគឺជាការពិតនឹងដល់ពេទ្យមកដល់ពេទ្យទៅមិនស្អីនឹងអា
ឯសាសនាខ្លះអាត្មាស្ដាប់ឮតលតិចសម្រាប់មនុស្សប្រមាណប្រភេទអត់បាបឮប្រកាសមេក្រូមកទី1សម្រាប់ចោទី2សម្រាប់អ្នកលួចប្រពន្ធគេទី3សម្រាប់អ្នកចូលកាន់សាសនាគេហើយចេញទៅវិញអត់បាបស្អីទៅវិញអន់ជាងមេគណៈបកទៀតបើសិនជាចេញបង្កប់ពីព្រះមកអញ្ចឹងមែនស្មានថាព្រះនេះមិនគួរឲ្យគោរពទល់ទៅសោះហ្មងវាក្រណក្រែងខ្លែងលោអ្នកជ្រុលនិយមនិយាយប្រភ័យគេទៅអាហ្នឹងវាជារឿងមួយទៀតអញ្ចឹងណាជួនកាលច្រើនតែអ្នកជ្រុលនិយមសាសនាណាដូចវាមិនដោះនិយាយថ្នាក់ហ្នឹងពីពួកតែព្រះដោយសារមានចិត្តមេត្តាចង់ប្រោះមនុស្សបានថាតែព្រះមិនអញ្ចឹងហើយគាត់គេធ្វើតាមងូទៅស្លាប់គេសាសនាខ្លះហ្នឹងអ្នកសាយសាសនាស្រុកខ្មែរប្រកាសចិត្តទេញោមតាណាមិនជឿព្រះព្រះនឹងមកដុតទាំងភ្លើងស្មានថាពាក្យនេះមិនដូចមិនតំណងមេក្នុងកាពីទេសង្ស័យថាបន្ថែមទេហើយបើព្រះឲ្យចិត្តអាក្រក់ចាញ់អាត្មាមនុស្សទៀតអាត្មាទេសនាណាស្ដាប់ក៏ស្ដាប់មិនស្ដាប់អាត្មាដាក់ទនីផងវាច្រើនអ្នកជ្រុលនិយមបានយំឲ្យមានវិវាទតោះតេងគ្នាមែនទេនឹងប៉ុណ្្នឹងចោះជាង2ម៉ោងណា